បាទជំរាបសួរលោកគ្រូទេថ្ងៃនេះខ្ញុំបាទឈ្មោះអេតសុរានមកបកស្រាយពីមេរៀន Performance Based Assessment and Authentic Assessment ហើយនឹង Rubric ចឹងនៅក្នុងហ្នឹងខ្ញុំនិយាយចំនួន7ចំណុចទី1សង្ខេបមេរៀនទាំងមូលទី2ទាំងអស់គឺ7ចំណុច9ចំណុចចឹងខ្ញុំនិយាយពីដំបូងចឹងនិយមន័យការវាតម្លៃការអនុវត្តគឺជាការវាតម្លៃផ្ដោតទៅលើការបង្ហាញសមត្ថភាពជាក់ស្ដែងរបស់សិស្សតាមរយៈការអនុវត្តការធ្វើកិច្ចការបង្កើតផលិតផលឬការធ្វើបទបង្ហាញអ្វីមួយដែលគ្រូបានដាក់ឲ្យហើយចំណុចខគឺការអនុវត្តជាក់ស្ដែងការអនុវត្តជាក់ស្ដែង Authentic Assessment ជាការវាតម្លៃដែលធ្វើឲ្យសិស្សធ្វើកិច្ចការពិតឬជាបំណិនជីវិតដែលវាស់ស្ទង់ចំណេះដឹងនិងជំនាញរបស់ខ្លួនអញ្ចឹងមួយទៀតគឺនីតិបទគឺជាឧបករណ៍សម្រាប់កំណត់លក្ខណៈវិនិច្ឆ័យកម្រិតពិន្ទុដើម្បីវាតម្លៃការងាររបស់សិស្សឲ្យបានច្បាស់និងយុត្តិធម៌លក្ខណៈនៃការវាតម្លៃជាក់ស្ដែងល្អគួរតែមានលក្ខណៈសំខាន់ដូចជាភាពពិតជាក់ស្ដែងទាក់ទងនឹងជីវិតពិតតម្រូវឲ្យសិស្សធ្វើការងារមិនមែនតម្រូវឲ្យសិស្សចងចាំវាវាស់សមត្ថភាពនិងជំនាញពិតផ្ដល់ឱកាសឲ្យសិស្សពិនិត្យកែប្រែនិងអភិវឌ្ឍខ្លួនឯងចំណុចនៃការអនុវត្តជាក់ស្ដែងនេះគឺសំដៅទៅលើការឲ្យធ្វើអ្វីដែលពិតដែលជាជំនាញរបស់សិស្សម្នាក់ពិតប្រាកដមិនមែនឲ្យយើងគ្រាន់តែចងចាំទ្រឹស្ដីអត់ទេគឺការអនុវត្តពិតតែម្ដងចឹងចំណុចខ្លាំងនៃការវិតម្លៃអនុវត្តហ្នឹងគឺវាមានដូចជាការវាស់បានជំនាញនិងសមត្ថភាពពិតឲ្យសិស្សចូលរួមសកម្មជំរុញឲ្យសិស្សគិតនិងវិភាគនិងដោះស្រាយទំនាក់ទំនងនឹងជីវិតពិតអាចឲ្យសិស្សវិតម្លៃដល់ខ្លួនឯងបានចឹងបន្ទាប់ពីគាត់ធ្វើការអនុវត្តជាក់ស្ដែងមកចឹងគេចំណុចខ្លាំងរបស់គេនោះគឺអាចវាស់វែងពីសមត្ថភាពពិតរបស់គាត់បំណិនរបស់គាត់តើគាត់ធ្វើបានអត់ហើយគាត់ធ្វើបានហើយតាក់ទងនឹងជីវិតពិតរបស់គាត់ទៀតជីវិតពិតរស់នៅប្រចាំថ្ងៃទៀតហើយមួយទៀតគឺគាត់ឲ្យគឺយើងអាចតាមរយៈការបញ្ចេញបំណិនជីវិតហ្នឹងគឺគាត់អាចស្វ័យវិតម្លៃដល់ខ្លួនឯងបានហើយគាត់អាចដឹងពីសមត្ថភាពរបស់គាត់នៅក្នុងការអនុវត្តនៅក្នុងសង្គមពិតជាក់ស្ដែងហើយចំណុចខ្សោយដែលនឹងដែនកំណត់របស់ការអនុវត្តជាក់ស្ដែងហ្នឹងមានពិតពិបាកធានាជឿជាក់និងភាពយុត្តិធម៌អាចមានភាពលំអៀងក្នុងការផ្ដល់បន្ទុកចំណាយពេលច្រើនក្នុងការរៀបចំនិងការវិតម្លៃពិបាកគ្រប់គ្រងពេលវេលានិងសិស្សច្រើនមានន័យថានៅពេលដែលយើងដាក់គម្រោង X1 ឬក៏របាយការណ៍ឬក៏ឲ្យគាត់ធ្វើអ្វីមួយអញ្ចឹងទី1ពិបាកដាក់បន្ទុកដោយសារតាវាតកតងជាមួយនឹងបំណិនវាមិនមែនតកតងជាមួយនឹងសំណួរចម្លើយអីគឺយើងមានចម្លើយស្រាប់មានអីស្រាប់តែបំណិនវាអត់អាចទេអញ្ចឹងគឺពិបាកមួយហើយពិបាកមួយទៀតគឺនៅពេលដែលយើងឲ្យធ្វើការងារជាបំណិនហ្នឹងគឺយើងត្រូវតែបែងចែកក្រុមនៅពេលដែលបែងចែកក្រុមចឹងទៅយើងពិបាកគ្រប់គ្រងសិស្សច្រើនសិស្សតិចហើយត្រូវការពេលវេលាច្រើនដើម្បីរៀបចំគម្រោងនីមួយៗមិនមែនថាឲ្យទៅធ្វើឲ្យអត់រៀបចំអត់ធ្វើអីទេយើងត្រូវគិតលើគម្រោងហ្នឹងតាំងពីដំបូងមកចឹងបានយើងអាចធ្វើបានបន្ទាប់មកតម្រូវចំណុចទី5គឺតម្រូវការមូលដ្ឋានសម្រាប់ការវិតម្លៃអនុវត្តជាក់ស្ដែងចឹងបើសិនជាអត់មានមូលដ្ឋាននៃការវាតម្លៃនោះទេយើងអាចវាតម្លៃជាក់ស្ដែងបានទេអញ្ចឹងមូលដ្ឋាននៃការវាតម្លៃហ្នឹងយើងគួរតែផ្ដោតទៅលើសមត្ថភាពជាក់លាក់សមត្ថភាពពិតរបស់កូនសិស្សហើយវាស់ពីជំនាញស្មុគស្មាញដែលការប្រឡងធម្មតាវាស់មិនបានអញ្ចឹងសមត្ថភាពជាក់ស្ដែងនឹងមានន័យថាសមត្ថភាពនៅក្នុងការដោះស្រាយបញ្ហាសមត្ថភាពនៃការបង្កើតថ្មីនិងសមត្ថភាពនៃការវែកញែកនៅបំណិនរបស់គាត់ហ្នឹងថាគាត់គិតទៅវាត្រូវអត់គាត់គិតទៅវាល្អអត់ហើយមួយទៀតគឺកិច្ចការដែលបង្រៀននិងអនុវត្តបានអញ្ចឹង
dương mong riêng từ đây còn mấy hay ai còn tại ăn vọt chẳng tao nó về để dương mong riêng từ đây tôi họ từ đây đam thực cuốn nhưng từ thứ đây nhưng từ đó con đó ấy chẳng từ thư rong thực cuốn chẳng qua thưa bàn phần màn ấy phần màn hai mươi tiết cơ ca phò lật nâng cặp kê giá ai mở khơi chẳngผลิตภัณฑ์ที่เขาแต่ดำตระกูลทั้งบ้านผลิตภัณฑ์ไอ้มวยตัวที่เขาไม่จะชื่อการสำได้การผลิตวิดีโอการผลิตรูปภาพจังอันนั้นเวียบางให้ปีกายวิกามวยอายุเมื่อเคยท่าการผลิตวิดีโอกว่านั้นเวียออสเวียเลียออสเวียทำเติมตามมาไปได้แค่จังบานออสให้มวยติดคือจำนวนสำคัญด้วยจำนวนขันเลยจังจุ่มร้อยเอาซัสไว้เวียดำลายโดยโคลนไอมีในท่าตัวกดตัวข้อก็กวาดเตอแต่การดำเนินโดยครูนเองมันเอาครูตัวการดำเนินกวาดได้เอาปรับกวาดท่ากลายนั่นคือข้อหายังช่วยสำหรับสำรวจกวาดปันท้ายเอากวาดการดำเนินโดยครูนเองจำนวนที่ประมวยดำเนินการในการอนุวัตจำนวนนั้นคือมีจำนวนใบจำเห็นที่มุ้ยโกดาวยังเติมกำนัดท่าตาเอาไว้ถ้าตาไว้ยังเติมวิดำลายให้เสเติมบางแห่งเปลี่ยนไว้นี่คือจำนวนสำคัญโกดาวที่เขายังจังบ้านโกดาวจังบ้านไอ้เกจังบ้านจีรองตะกูลมวยจังบ้านจีรูปเพียบจังบ้านจีรูปบายการวิดีโอในการผลิตวิดีโอไอ้มวยจังยังเติมวิดำลายกวาดเลยการผลิตวิดีโอที่เขาโรดำปลายเติมวิดำลายเลือกปลายกวาดจังจุ่มหินตีปีคือการบังคับสมรรถกรรมภีอนุวัตนี่คือจะต่อไปยังกำหนดโกดาวกำหนดกำรงให้กำหนดเสตรบังหันอีกให้ยังเติมบังคับกรรมภีไปจังเติมเรียบชำการหรือกำรงนั้นจะจุ่มหินดับใบบังหันจุ่มนั้นดังจุ่มนี้นะกับกิริยาบอกกวดตากดบานเธอเติมเติมตามตรึกได้ยังมาโรงเรียนหรือก็เติมตามเอาไว้ได้กดบานโยดังอดตีใบคือจีจำเห็นจังกลายคือจำเห็นบังคับและขณะวินิจฉัยดำใบกำหนดท่าเติมว่าไว้ให้ว่าตามกำรัดนาค่ะนี่คือจำนวนสำคัญเนื้อไปได้ยังว่านั่งยังว่าไอ้เก๋เดี๋ยวเขาท่าว่าปีการดำตะกุนจังยังว่าปีสกัมเพ็บกวาดดำเติมตามดำหนักการนิมวยออดการผลิตใบการตาใบการนั้นเติมออดการผลิตวิดีโอตาวิดีโอนั้นมีกระบามีกระตุยอดจังนั้นคือเชื่อจำนวนสำคัญให้จำนวนมวยเดียดคือจำนวนตีปรำปีและพอได้ศึกษาไอ้บอบบานนกโครงการวิดำลายอันวัดไอ้บอบบานจังไอ้บอบบานการยดดังซีจำเร้าการบังหันหัดพอบ่มนั้นนั่งผลิตพอการยดดังซีจำเร้ามีในแถบกดโยลบานฉบับโยลมีเรียนต่างมูลเมื่อเทียบการบังหันหัดพอมีนะกดโยลให้กดเลิกหัดพอเลยจือตาหัดเอาไว้มันจะเกิดทวนจังโดยซาตาวิมีหัดพอเจจังแต่บ่มนั้นจังได้ด้วยขี้จำนวนที่ประมาณคือประเภทอุปกรณ์ดับบรรทุกจังยังประเภทในการอุปกรณ์ดับบรรทุกยังมีใบทมได้สำหรับจ้องคือการคือที่มวยตารางตรูปินัดมีนาเช็คลิยังปลาตารางนั่งดับใบปลาปินัดถาเสื้อนั่งบานเฟื่อหรือเหมือนบานเฟื่อในสกัมเพียบได้ยังดักอ้อยนั่งตากดบานเฟื่อหรือเหมือนบานเฟื่อมวยเทียดคือจำนวนข้อคือมีตรฐานในการวิดำไลเมียนทาเรตติ้งสเกลคือปลาสำหรับวอกกำรับโดยเชียร์ละอมาชุมซอยมวยที่จึงอาจจะเชื่อมตุมวยปีใบบุญดอกจังแต่จำนวนก็คือในเตะบอดคือเชียร์อุปกรณ์หนุ่มอัดจิงเกได้มองให้ปีเล็กขณะเวนิชัยหนึ่งกำรับในการดับบรรทุกให้จำนวนตีปรามบุญประเภทในเตะบอดนั่นคือมีนปีคือการเวดำไหลตะเพียบรวมหนึ่งการเวดำไหลในตุ่มอัดจังการเวดำไหลตะเพียบรวมนั่งมีใบจำนวนต่อการเวดำไหลการเงี้ยแต่งมูลเงี้ยปลาหนึ่งเงี้ยจำนายเปติกมันเศร้าลมอัดให้จำนายไอการเวดำไหลในลมอัดคือเวดำไหลแต่ตามในต่อจุบ้านั่งลมอัดงี้เอาสักดังปีจำนวนคลางจำนวนสาวเตา
ត្រូវការពេលច្រើនសារៈប្រយោជន៍នៃសារៈប្រយោជន៍នៃនីតិបទនឹងធ្វើឲ្យការវិតម្លៃនឹងកាន់តែមានភាពច្បាស់លាស់ទី2គឺជួយឲ្យសិស្សដឹងថាត្រូវធ្វើអ្វីនិងមិនត្រូវធ្វើអ្វីជួយគ្រូផ្ដល់ពិន្ទុបានយុត្តិធម៌ជាងមុនជួយឲ្យសិស្សកែលម្អខ្លួនឯងការងារខ្លួនឯងឲ្យបានល្អជាងមុនហើយចំណុចចុងក្រោយគឺសំណូមពរក្នុងការបង្កើតនីតិបទចឹងសំណូមពរនៅក្នុងការបង្កើតនីតិបទនឹងល្អគួរតែមានការផ្ដោតលើចំណុចសំខាន់នៃការអនុវត្តសរសេរឲ្យបានច្បាស់ងាយសង្កេតនិងវាស់បានសម្រាប់សម្រួលនឹងគោលដៅនៃការវិតម្លៃកាត់បន្ថយកំហុសនិងភាពលំអៀងនៅក្នុងការដាក់ពិន្ទុសរុបជារួមមកការវិតម្លៃការអនុវត្តនិងការវិតម្លៃជាក់ស្ដែងនឹងជាវិធីវិតម្លៃសំខាន់ដែលជួយឲ្យគ្រូមើលឃើញសមត្ថភាពពិតរបស់សិស្សតាមរយៈការធ្វើការងារនិងការផលិតលទ្ធផលជាក់ស្ដែងចំណែកឯនីតិបទជាឧបករណ៍ដែលមានប្រយោជន៍ខ្លាំងក្នុងការវិតម្លៃឲ្យបានច្បាស់លាស់យុត្តិធម៌និងមានប្រសិទ្ធភាពជាងមុនចឹងចំណុចរបស់ខ្ញុំបានសង្ខេបអស់ត្រឹមនេះសូមអរគុណ